ាប់ខ្លួនឧត្តមសេនីយ៍សេះហោះម្នាក់ពីបាត់ប្លន់សមត្ថកិច្ចនគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាគេបានសហការជាមួយនឹងសមត្ថកិច្ចនគរបាលខេត្តតាកែវគាត់ខ្លួនបរិសជាឧត្តមសេនីយ៍យោធាសេះហោះម្នាក់កាលពីថ្ងៃទី27កក្កដាកន្លងទៅតាមដីការរបស់តុលាការលេខ155ចុះថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2011ដោយចៅក្រមស៊ើបសួរប៊ុននីងប៊ុនារីពីបាត់ប្លន់ជនសង្ស័យឈ្មោះកៅអែមភេទប្រុសអាយុ48ឆ្នាំចាសសំតោះ47ឆ្នាំស្រុកកំណើតភូមិត្រពាំងកកោះឃុំស្ដុកស្រុកកងពិសីខេត្តកំពង់ស្ពឺមានទីលំនៅបច្ចុប្បន្នភូមិខ្នាតខាងត្បូងឃុំបឹងត្រាញ់ស្រុកសំរងខេត្តតាកែវរងការចោទថាបានធ្វើសកម្មភាពប្លន់យកទ្រព្យសម្បត្តិនៅក្នុងភូមិចាស់ឃុំព្រៃញៀតស្រុកកងពិសីកាលពីថ្ងៃទី4ខែមេសាឆ្នាំ2017ចាសសំតោះឆ្នាំ2007យោងតាមរបាយការណ៍បានឲ្យដឹងថាជនសង្ស័យចូលធ្វើយោធាប្រើឈ្មោះខាវធីក្នុងឆ្នាំ2006នៅកងកាន់នៅកងកំភ្លើងធំអគ្គបញ្ជាការទិសទី2អន្លងវែងឋានន្តរស័ក្តិវរសនីតោទូនីតិគ្រូវង្វឹកឆ្នាំ2009ឡើងវរសនីឯចុងឆ្នាំ2011បានឈប់ដោយសារទំនាស់រឿងដីធ្លីជាមួយនឹងឧត្តមសនីតោអិនជីតខេមមេបញ្ជាការប្រចាំទិសអំឡុងការឃាត់ខ្លួននោះសមត្ថកិច្ចបានធ្វើការដកហូតបានឯកសារសុំដឹកឈើខោអាវយោធាប៉ារ៉ាដែលមានប្រើឈ្មោះខៀវរិទ្ធី